ម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺញោមសម័យដើមទៀនប្រធានដើមបិណ្ឌគឺញោមឈុនសរុននិងកូនទាំងអស់ដែលមានសទ្ធាជ្រះថ្លារៀបចំគឺផ្ដើមធ្វើបុណ្យបច្ច័យ4ហើយមូលហេតុដែលលោកឲ្យឈ្មោះហៅថាបុណ្យបច្ច័យ4ពីព្រោះញោមបានយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យចំពោះព្រះសង្ឃចំពោះគុណព្រះរតនត្រ័យគុណព្រះរតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃពីណាយើងឃើញព្រះពុទ្ធយើងឃើញព្រះធម៌យើងឃើញព្រះសង្ឃពីណាយើងឃើញព្រះសង្ឃយើងឃើញព្រះពុទ្ធយើងឃើញព្រះធម៌ពីណាយើងឃើញព្រះធម៌យើងឃើញព្រះពុទ្ធយើងឃើញព្រះសង្ឃយល់មកដូច្នេះគុណព្រះរតនត្រ័យនៅជាមួយគ្នាជារហូតអញ្ចឹងញោមយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យចំពោះគុណព្រះរតនត្រ័យបច្ច័យទាំង4ហ្នឹងគឺស្អីខ្លះគឺញាតិញោមបានតបតែងរៀបចំនៅវត្ថុផ្សេងផ្សេងជាច្រើនតែសរុបដល់សង្ខេបមានត្រឹមតែ4យល់មកទី1ចៃវរបច្ច័យគឺសំដៅយកសបងទីពពោះប្រសងហើយញពោះញាតញោមបាសបារិកាគឺខោអាវនឹងហៅថាចៃវរបច្ច័យហើយញោមបានជាវត្រៃមកតម្កល់ចំពោះមុខប្រសងមានសាដោយជាដើមនឹងគឺថាជាចៃវរបច្ច័យញោមណាបច្ច័យទី1បច្ច័យទី2គឺបណ្ឌបាតបច្ច័យគឺសំដៅយកម្ហូបអាហារបង្អែមចំអាបផ្លែឈើនំគ្រប់ប្រភេទបង្អែមគ្រប់ប្រភេទអាហារគ្រប់ប្រភេទហៅថាបណ្ឌបាតបច្ច័យញោមណាបច្ច័យទី2បច្ច័យទី3គឺសេនាសនៈបច្ច័យសំដៅយកទីដេកទីអង្គុយមានសាលាមានព្រះវិហារមានកទេលខ្នើយឬក៏កំរាលពូកអីជាដើមញោមណាក៏អីគឺសុទ្ធតែជាសេនាសនៈបច្ច័យព្រោះបច្ច័យនោះសម្រាប់អង្គុយសម្រាប់ដេកស្បែកជើងក៏ហៅថាសេនាសនៈបច្ច័យដែរឆាត់ក៏ហៅថាសេនាសនៈបច្ច័យដែរញោមណាពិតមែនតែយើងមិនយកមកអង្គុយយើងមិនយកមកដេកប៉ុន្តែយើងប្រើប្រាស់ដើម្បីការពារខ្លួនយើងនៅខាងក្រៅមិនដូចខោអាវទេមកហើយទី4គឺគិលានុភេសជ្ជបច្ច័យសំដៅយកថ្នាំព្យាបាលថ្នាំខ្មែរថ្នាំចិនថ្នាំពេទ្យគ្រប់មុខទាំងអស់ហៅថាគិលានុភេសជ្ជបច្ច័យអញ្ចឹងញោមយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យមកបូជាចំពោះគុណព្រះរតនត្រ័យហៅថាបុណ្យបច្ច័យ4ចាញោមក៏ហៅថាបុណ្យបច្ច័យ4បច្ច័យទាំង4ហ្នឹងសំខាន់ណាស់មនុស្សយើងទោះបីជាតូចក្តីធំក្តីសក្តីខ្មៅក្តីខ្ពស់ក្តីទាបក្តីមានក្តីក្រក្តីត្រូវការបច្ច័យទាំង4ហ្នឹងមានដល់ណាក៏ដោយក៏មិនហួសពីបច្ច័យទាំង4ហ្នឹងដែរបច្ច័យទាំង4ហ្នឹងសំខាន់ណាស់បើមានបច្ច័យទាំង4ហ្នឹងគ្រប់គ្រាន់ហើយតែមនុស្សនឹងអាចរស់នៅបានស្រួលបានសុខយល់មកប៉ុ
អញ្ចឹងយើងខំធ្វើការទាំងយប់ទាំងថ្ងៃសម្បាក់វេទនាយ៉ាងណាយ៉ាងណាខំគ្រប់បែបយ៉ាងទាំងអស់ទៅធ្វើការឲ្យគេចវាយបន្ទោសយ៉ាងណាយ៉ាងណាសុខចិត្តអត់ធ្មត់ទ្រាំធ្វើការដើម្បីយកលុយយកកាក់ហ្នឹងបានបច្ច័យទាំង4ហ្នឹងចឹងយំបាទដើម្បីបានបច្ច័យទាំង4ហ្នឹងមកចិញ្ចឹមខ្លួនឯងមកចិញ្ចឹមគ្រួសារមកចិញ្ចឹមបងប្អូនទៅធ្វើបុណ្យទៅទានឯផ្សេងផ្សេងយំហ៎ហើយបច្ច័យទាំង4ហ្នឹងយើងពិបាករកណាស់តលតែមានចំណេះដឹងគ្រប់គ្រាន់បើយើងស្រួលរកហើយបើរកបានហើយមិនចេះចាយក៏វាមិនបានសុខទៀតព្រោះបច្ច័យទាំង4ហ្នឹងយើងចាយខុសផ្លូវនាំឲ្យយើងកើតទុក្ខហ្នឹងយំក៏ទៅលេងល្បែងលេងអីចឹងទៅអស់អលីថ្ងៃហ្នឹងថ្ងៃក្រោយបានមកទៀតអស់អលីទៀតអត់បានដកទេបានអត់ຕົកអញ្ចឹងយងអូឬក៏ទៅបុលគេបុលអីអញ្ចឹងទៅជាពាក់គេជាពាក់អីអញ្ចឹងទៅដើម្បីយកមកចិញ្ចឹមគ្រួសារយើងក៏ពិបាកព្រោះយើងមិនគ្រប់អ្នកនៅស្រែខំប្រឹងធ្វើស្រែធ្វើចម្ការប៉ុន្តែត្រូវអត់គ្រប់ត្រូវទៅបុលគេបុលយូរយូរចំណេញទៅចិនចំណេញទៅយួនពាក់គេទៅរហូតអញ្ចឹងណាយងហើយដល់ពេលគេបន្ទោសគេបន្ទោសថាមកវាយើងមិនចេះធ្វើស្រែប៉ុន្តែវាអត់មានទឹកហើយវាអត់មានជីត្រឹមត្រូវគេយកជីមកលក់សម្រាប់យើងហ្នឹងយកគេសម្រាប់សត្វល្អិតអស់យូរសម្រាប់ដល់យើងដែរព្រោះសត្វល្អិតហ្នឹងនៅក្នុងដីសម្រាប់ធ្វើឲ្យដីនឹងមានជីជាតិហើយបើគេសម្រាប់អស់ហើយតើមានជីជាតិមកពីណាដីយូរយូរខ្លាយទៅជាថ្មហើយគេសម្រាប់យើងឲ្យធម្មជាតិសម្រាប់យើងយើងមិនដឹងខ្លួនណាយកចឹងហើយរឿងទាំងអស់ហ្នឹងពិបាកញោមត្រូវយើងចេះដឹងបើយើងចេះដឹងយើងទៅទិញជីត្រូវបើយើងមិនចេះដឹងទេគេកុហកបោកប្រាស់គេយកជីមកលក់ឲ្យយើងគេសម្លាប់យើងអត់ដឹងខ្លួនទេយូរយូរស្លាប់អត់ដឹងខ្លួនគេអ្នកធ្វើគេអ្នកសម្លាប់យើងបែរជាគេអ្នកមានគុណជាមនុស្សអត់ទុះទៅវិញទៅអញ្ចឹងហើយយើងត្រូវចេះដឹងទៅទិញរបស់ប្រើប្រាស់ទិញរបស់ឲ្យត្រូវទិញរបស់ហូបចុកទិញរបស់ឲ្យត្រូវចឹងយល់ឥឡូវសត្វតែគីមីញោមអើយភ័យខ្លាចគ្រប់តែគ្នានៅទីណាក៏ដោយទីណាប៉ុន្តែបរដ្ឋថៃបាលត្រឹមត្រូវគិតដល់ជីវភាពគ្រួសារនៃប្រទេសជាតិហ្នឹងប្រជាជនបានសុខបានចម្រើនបានយុវែងទៅបើថារដ្ឋថៃបាលមិនល្អហ្នឹងយើងហ្នឹងពិបាកវេទនាណាញោមពិបាកវេទនាណាតើយើងឃើញត្រាប់ហើយខ្មែរយើងអញ្ចឹងហើយបានជាយើងត្រូវមានបញ្ញាហើយបើយើងឲ្យមានបញ្ញាទៅយើងត្រូវស្ដាប់គ្នាអញ្ចឹងយកអ្នកដែលមានបញ្ញាហ្នឹងចែកទៅចែកចំណេះដឹងចែកព័ត៌មានពិតនឹងដល់គ្នានឹងគ្នាដើម្បីឲ្យយល់ដឹងអំពីការពិតនឹងរស់នៅបានសុខបានចម្រើនទាំងអស់គ្នាអញ្ចឹងយងនេះបនបច្ច័យ4គឺមានន័យសំខាន់បំផុតនឹងគឺថាយកបច្ច័យទាំង4នឹងមកបូជាចំពោះគុណព្រះតនត្រៃមកធ្វើបនចំពោះគុណព្រះតនត្រៃហើយបច្ច័យទាំង4នឹងសំខាន់ណាស់បើយើងអត់យើងខ្លាប់ណាយងមកខាងក្រោយខាងក្រោយតាំងចិត្តដើម្បីប្រគេនចង្ហាន់ព្រមទាំងសំភារៈទាំងអស់ខ្ញុំណាយកជនសរិទ្ធក៏ប្រគេនចង្ហាន់និងសំភារៈទាំងអស់នៅក្រោយខ្ញុំផងណាតាំងចិត្តប្រគេនទាំងអស់ផងអញ្ចឹងមួយពីរបីបាទណាសូមជួយគួយតាមស្រួលដើម្បីស្ដាប់ប្រសងផ្ដាតាមមោទនីបានគោលទិសសរសើរជូនដល់សពកាយជួនរបស់
ទៀតញោមគាត់តបរិស័ទទាំងអស់គ្នាជាពិសេសគឺសម្លឹងមានឋាននៃញោមមៃតមឿននិងបបការីជួននៃវត្តជួនតនារាមរបស់យើងទាំងអស់ទាំងប្រសាទទាំងកោះអ្នកបង្កើតវត្តរហូតដល់សប្តាហ៍ជាអ្នកឧបត្ថម្ភវត្តរបស់យើងត្រួតត្រងវត្តរបស់យើងសម្បានបានបានកសោទាំងអស់គ្នាតែមុននឹងបានស្គាល់សំយោគគាត់ក៏បរិស័ទទាំងអស់ស្ងាត់ស្ងាត់ដើម្បីនឹងស្ដាប់ព្រះសង្ឃសំដែងប្រសពទេសនាគឺសូមនិមន្តប្រគុណម្ចាស់ខែផលនិមន្តមកពីខែបរិញ្ញគ្រប់ម៉ែប្រទានបន្តទេសនាតាមការគួរសូមអរគុណមោទនីនៅបញ្ញកិរិយារដ្ឋមានបុណ្យ
ឬកាយខ្លួននៅក្នុងវេលាឱកាសនេះតាមតាមបីអតិប្រកលសោផលបំជួនដល់ព្រលឹងមានខាងផងជួនដល់ខ្លួនឯងផងប្រកបដោយនៅត្រៃសរណហេតុខាងដើមនិងគុណឧបការៈសរណហេតុត្រៃសរណហេតុបានដល់ញាតិញោមពុទ្ធបរិស័ទគឺសុខចិត្តដែលគុណប្រាថ្នាត្រៃកាយរបស់ព្រះពុទ្ធធម៌សំជាទីគង់ទីរលឹកស្មារតីជីវិតពលឿនអ្វីទីគង់មាដាយរតនាដកដំដំទាំងបីនេះឡើយទី1ទី2គុណឧបការៈសរណហេតុហេតុដែលនាំឲ្យញាតិញោមមកពេញដល់ការមហាកន្តរក្នុងពេលនេះគឺដោយសារចិត្តវិធាជ្រះថ្លារបស់ញាតិញោមដែលឃើញដល់គុណឧបការៈឧបការៈជឿនទាំងអស់ទាំងទេទាំងអាត្មាទាំងដែលគុណទាំងលោកអាចារ្យទាំងអស់ទាំងតែមានឪពុកមានម្ដាយមានជាដូនមានតាមានត្រងញាតិលះលោកនេះទៅតាមលោកក្នុងមុខគ្រប់គ្រប់គ្នាគ្រប់ក្រុមគ្រួសារគ្រប់ទទួលគ្រប់ទីកន្លែងទាំងអស់អត់មានអណាអត់មានញាតិឡប់ទៅទេដល់ចាំមានគ្រប់គ្នាគ្រប់ទីកន្លែងគ្រប់ពេលវេលាមានម៉ែមានឪមានបងមានប្អូនបាទបាទរួមនៅយើងមានអត្តពកិច្ចមានទួលនទីបំពេញនៅកិយាកតញ្ញូកតតវិធីតរផលតបណងសំគុណគ្រប់ឧបការីជនមានវាយទឹកនំចំណីព្រៃតែកំអែងចំអាផោអាលតាល់បីមុំគួយទៅទេស្នោយជាដើមយើងជួនគាត់ទេគាត់នៅរួមទៅចាយទៅការរៀបរាប់មិនចាំទៅចាយទៅរាយខ្លួនមិនឯងយើងត្រូវជួនគាត់តបគុណគាត់ក្នុងតងគុណគាត់ក្នុងទទួលយើងជាកូនជាចៅនៃជីវិតរួមនៅមានទួលនេះទីមានកតាបុតិកធ្វើអ្វីមួយតបគុណតបគុណចំពោះបុព្វការីជនមានមេត្តាបិតាជាដូចជាតាឲ្យហើយមិនទៅគាត់ឆ្លាប់ទៅសូមចាំគាត់ឆ្លាប់ហើយយើងជួនតបបោកខ្លួនស្ដាយប៉ុណ្ណោះនៅបានបំពេញនៅភាពជាតតិមូលតតវិទីចំពោះបុព្វការីជនចាំយើងធ្វើឲ្យហើយមានតិចធ្វើតិចមានច្រើនធ្វើច្រើនធ្វើលិចលិចញាប់ញាប់ញយញយឬឬទៅចំពោះអ្នកដែលមានគុណចំពោះព្រះដើមអាចារ្យដើមទេវតាដើមព្រះព្រំដែលជាគ្រូបង្រៀនយើងបង្ហាត់យើងខំពោគោះ9ខែ10ថ្ងៃទៅសូត្រតាមបងចាំយើងបីបាច់ថែសាមានជាជឿជីវិតរួមនៅរហូតដល់វ័យប៉ុណ្ណេះនឹងគាត់បំពេញកិច្ចការអ្វីខ្លះដើម្បីចិញ្ចឹមជីវិតយើងដែលតលបាទគ្រប់បែបយ៉ាងដើម្បីចិញ្ចឹមជីវិតយើងឲ្យរស់ចឹងហើយយើងមានកាតព្វកិច្ចគឺស្ងប់ខ្លួនគាត់តបខ្លួនគាត់តបគាត់ទៅរស់ទី1សុខហើយប៉ុណ្ណឹងចាំទី2គាត់ដាក់ទៅកូនចៅមានទួលនីតិកាតព្វកិច្ចគឺបានតែណាមកទៅទៀតឲ្យគាត់ព្រះសិទ្ធិព្រះអស្ចារ្យតាមរយៈអ្នកមានសិលបានដល់វិខតាមនៃអ្នកមានសិលបានដល់បាសអបារិកាជាអ្នកមានសិល8សិល5បរិសុទ្ធអាចធ្វើផងមិនមានការសៅងងការបូជាទានរបស់អស់លោកអ្នកការបូជាវិច័យគុណរបស់អស់លោកអ្នកការបូជាអ្វីទាំងអស់របស់លោកអ្នកបានរសារទាំងអស់នៅអាចទៅសពស្រាយជូនដល់ព្រលឹងមានខាងឧបការីជនដែលលះលោកនេះទៅកាន់លោកខាងមុខអស់ការយូរហើយក្តីបច្ចុប្បន្នថ្មីជាចិត្តក្តីទីឆ្ងាយក្តីវាមិនទៅទៅបានដល់បុគ្គលទាំងអស់នោះបានទី1ទី2ទី3នៅក្នុងថ្ងៃម្សិលមិញថ្ងៃនេះញាតិញោមពុទ្ធសរតបានពេញនៅបន1ក្នុងតបងបច្ច័យ4បន4នេះ
ព្រោះឫសនៃបព្វលៃថាសត្វពេលសត្វតាអាហារៈរតិកាសត្វទាំងឡាយទាំងពួងសត្វជើងពីរក្តីសត្វជើងបួនក្តីគឺរូបសំអាស្រ័យទៅលើបច្ច័យទាំងឡាយបួនព្រោះញាតិញោមពុទ្ធបរិស័ទរួមរាល់ណៃដោយសារបច្ច័យបួនបច្ច័យបួនពីអីខ្លះជ័យវរៈបានតតសំក្នុងស្បៃត្រៃយោបបានតញាតិញោមពុទ្ធបរិស័ទខោអាវសៅស្បៃបណ្ឌបាបច្ច័យសំបានដល់ចង្ហាន់បណ្ឌបាដែលញាតិញោមរៀបចំដាក់ពេញលើតុនេះហើយញាតិញោមពុទ្ធសរស័ទបានដល់បាយនំចំណីត្រីសាច់ក្នុងឯងសម្អាតដៃញាតិញោមមកពេញលើព្រះជារៀងរាល់ថ្ងៃមិនចេះចប់មិនចេះហើយហូបតាមវិសាមករហូតដល់ស្លាប់ទៅវិញហូបមិនចេះស្អែកមិនចេះចប់អានិច្ចៃវរៈបណ្ឌបាទី2ទី3ទីណាសនៈបានដល់ព្រះសម្បែងកលែងកលោកវត្តវិហារសាលាកត់នៅថ្នល់ទី8ជាដើមដែលជាទីណាសនៈទៀតញាតិញោមតែងតែបំពេញនៅស្រុកសហរដ្ឋអាមេរិកក្តីនៅប្រទេសកម្ពុជាក្តីញាតិញោមទាំងអស់មានទធាជ្រះថ្លាមិនចុះចាញ់មិនចុះញោមមិនរៀលថយបំពេញណៃនឹងហើយស្អែកទៀតខាងស្អែកទៀតឆ្នាំទីឆ្នាំក្រោយយោយហើយដោយសារយោគចាំបានបន់ចង់បានទទួលព្រីកាតោសាំងកត់ទឡាមកទីពេទ្យទាំងអស់ទៅតាមវិធីទៅទឹកចិត្តរបស់យោមានទឹកធ្វើទឹកមានចរានមានចរានបច្ច័យទាំងឡាយ3នេះរហូតដល់បច្ច័យទី4គឺបានដល់ពេទ្យតែស្គាល់ពេទ្យដោះគោឆ្នាំកើតាព្រះជាបារោគសពគ្រប់យ៉ាងដែលញាតិញោមជឿជាក់អនុគុណរតនត្រ័យបានបំពេញទៅបច្ច័យទាំងឡាយគួរក្នុងគោលបំណងដូចដែលស្មាថាចឹងគឺទិសដល់អ្នកស្លាប់ផងដើម្បីខ្លួនឯងផងក្នុងការទុកអហើយមុនទៅក្តីស្លាប់មុននឹងមកជារៀនចូលមកកាត់ផ្តាច់ផ្តើមជីវិតសង្ខាររបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ស្លាប់ទៅមានអីទីពឹងទេមានតែអំពើល្អមានតែអំពើបុណ្យសាលអនុគុណណាមួយគេផុតពីក្តីស្លាប់ទេអ្នកមានអ្នកក្រស្ដេចមន្ត្រីប្រទេសអ្នកមានផ្លូវតទៀតពូជំនឿចិនចាងយូនខ្មែរអាមេរិកចាំងបរាំងកាន់តាអូស្ត្រាលីណាក៏ដោយកើតមកតែងតែស្លាប់ទៅវិញមានបុគ្គលណាសោះឯទេវតាក៏អស់បន់ស្លាប់ដូចនេះចឹងការស្លាប់របស់មនុស្សសត្វការស្លាប់របស់ទេវតាពីយ៉ាងលោកនេះទៅកាន់លោកមុខអត់មានអីទីផ្សំទេព្រះសម្បែងបច្ច័យទាំងឡាយបួនយកយកទៅម្បានទេខោអាវក៏យកទៅម្បានបាយទឹកក៏យកទៅម្បានព្រះសម្បែងដោយកាក់ឡានម៉ូតូឬឡូរម៉កតែក៏ជាពេជ្រកវលមានប្រាក់ដែលញាតិញោមខំរកបែកញើសហូរញោមកាត់ព្រៀងកាត់ចោលកាត់ធ្នូកាត់តកលះបង់ពេលវេលារកបានមកនេះញោមយកទៅវិញបានទេញោមតែបាក់ពីប្រាហើយខ្សែកខ្សែដៃលុយកាក់នៅក្នុងបង់នៅក្នុងធនាគារមានតូនមានប្រពន្ធមានប្រដៃប្រាហើយកំប្រើរកទៅយកវិញអស់ហើយអត់បានយកទៅវិញទេអញ្ចឹងទេការងាររបស់របរខាងក្រៅដែលញោមរកបានមកបានញោមមិនចេះចាត់ចែងញោមចេះបែងចែកញោមចេះលះបង់របស់ទាំងអស់នោះឲ្យទៅជារបស់មានប្រយោជន៍មានខ្លឹមសារទេរបស់នោះនឹងខ្លាយទៅជារបស់អត់ន័យអត់ប្រយោជន៍ហើយតែញោមឆ្លាតញោមមានប្រាជ្ញាញោមចេះលះបង់លះបង់នៅមជ្ឈរយៈត្រសម្បត្តិទាំងអស់ឲ្យទៅជារបស់មានក្នុងតាមមានប្រយោជន៍ដល់ទុកក្នុងពុទ្ធសាសនាត្រកទាំងអស់នោះជាគ្រឿងអោស្ទប់សម្រាប់ញាតិញោមលះលោកនេះទៅតាមលោកធម្មកញោមទៅទីនោះមានប្រាប់ព្រោះដូចជាធម្មតាវាសតជាដើម
ដែលគាត់ធំបំពេញកងការមហាទសោនៅពេលដែលគាត់កំពុងស្ដាប់ធម៌តាមមកតាមពុទ្ធសំដែងទេវរាជបានយករាជរដ្ឋមកយកគាត់ពេលដែលគាត់កំពុងស្ដាប់ធម៌តាមមកតាមពុទ្ធអនុសាសន៍ពុទ្ធអនុសាសន៍ទៅគាត់ធំធ្វើហើយគាត់បានប្រាប់ទេវទូតទេវរាជឲ្យចុះតឹងអាចារ្យខ្ញុំស្ដាប់ធម៌តាមមកតាមពុទ្ធចប់តាមនាយកជីវិតខ្ញុំទៅនេះជាអនុសាសន៍ដែលយកញោមបានធ្វើផលបុណ្យហិតឲ្យនៅក្នុងបច្ចុប្បន្នដូចជាសានិកៈព្រាមក្តីដូចជាប្រតិភិនុមវាយក្តីសុទ្ធតែលះបង់នៅក្តីកំណាញ់ប្រឆាំងក្តីកំណាញ់ឆ្លុះជាមួយក្តីកំណាញ់ហ្នឹងតាមវិញ្ញាទី1រហូតដល់វិញ្ញាទី2រហូតដល់វិញ្ញាទី3ទាំងនោះនឹងឈ្នះក្តីកំណាញ់មិនធម្មតាទេយល់ណាព្រោះចឹងហើយញាតិញោមមានវិធីចាស់ឡាថ្មបានមកទីនេះញឹកញឹកញាប់ញាប់ញយញយមកដូច4ឆ្នាំមក3ដងមកទីនេះទាំងអស់ទាំង3ដងជាលើកទី1ដែលអាត្មាមកតនរដូវកាលបានជុំបានជាលើកទី1អាត្មាមកតនបន្តខាងនៃឆ្នាំនេះឆ្នាំមុនមុន2ដងអាត្មាមកដែរតនរដូវឬក៏ជុំបានទេទៅតែឆ្នាំនេះមកតនញាតិញោមបំពេញកាលបានជុំបាន15ថ្ងៃញាតិញោមបំពេញទៅឆ្នាំគ្រប់29ថ្ងៃហើយនៅ6ថ្ងៃទៀតចប់រដូវឆ្នាំណាអត្មាឃើញញោមមកពេញទៀនសតសសាមញញឹមញញើមសប្បាយរីករាយគ្រប់ទីកន្លែងគ្រប់វត្តអារាមទាំងអស់ឃើញថាញាតិញោមយកចិត្តទុកដាក់ណាស់ញោមជឿណាស់ញោមមានសទ្ធាណាស់ចង់បានបុណ្យណាស់ចង់មកពេញនៅអំពើល្អណាស់ឃើញថាញាតិញោមយល់ល្អច្បាស់ល្អយល់ត្រូវត្រង់ត្រូវទៅតាមសពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រាអនុញ្ញាតឲ្យយើងទុកគ្នាមកពេញកងការមហាកសលមកពេញអំពើល្អជាគំរូជាដានជាផ្លូវទុកឲ្យកូនចៅជំនាន់ក្រោយដែលកើតនៅក្នុងស្រុកនេះគេមើលគេឃើញគេយកគំរូតាមបប្រតិបត្តិតាមព្រះតាយកូនសង្ឃឹមកូនចៅពេកនោះណាធ្វើខ្លួនឯងឲ្យព្រះអង្គតែងសំដែងថាអត្តាអត្តនោនិថោកោហិនិថោបរោតិយាធ្វើខ្លួនឯងទៅតាយាទាទីទីបញ្ញាដោសេសតិអសតិបច្ចតតាមនិញោអញ្ញាវិតោទេយេធ្វើខ្លួនឯងអបស្អាឲ្យល្អបរិសុទ្ធជាទៀងទៅធ្វើឲ្យអ្នកដតីបរិសុទ្ធតេសេតង្កលិទេទុកតេបរិការខាកោវចិត្តតែមកឲ្យទុកតេមកកើតមានដល់អ្នកចិត្តព្រះអសង្កលិទ្ធិសុគតិបរិខានថាកើតចិត្តញាតញោមបរិសុទ្ធហើយសុគតិមកកើតមានដល់ញាតញោមពុទ្ធបរិស័ទគ្រប់ពេលគ្រប់វេលាកើតទាំងថ្ងៃកើតទាំងយប់កើតទាំងវិថ្ងៃមុនកើតទាំងថ្ងៃនេះរហូតដល់ថ្ងៃខាងមុខកើតដល់ញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់ពេលគ្រប់វេលាសូមអនុមោទនាព្រះទេវតាហើយគុណចោះគុណបាយគ្នាញោមណាទោះគ្រប់យ៉ាងខុសត្រូវអីក៏សូមអភ័យទោសជាលើកចុងក្រោយសូមរំលាយបង្គោលកងការមហាទសោផ្នែកចៃជួនដល់ក្រុមយត្តលិញ្ញាខានឧបការដែលជួនដែលយ៉ាងលោកវិទ្យាលោកមកអស់កាយយុវរៈបច្ចុប្បន្នមិនអីទទួលយកអនុមោទនាអ្នកផងតផលបន្តឡើងជាមិត្តធានធម្មធានតាមផ្នែកត្រឹមហើយរហូតដល់ថ្ងៃនេះហើយបានឮលោកដល់ចាក់ទុកទោសបានហើយតកតទុកទេខ្លួនទេបដាទេមួយចឹងតើបានផ្លៃទុកហើយរឹងទៅតែចំណងជាព្រះយោភាពតទៀតទៅមួយចំណែកមួយចំណែកទៀតតាមការមហាទសោទាំងអស់នេះលើកប្រកែងដល់កណាគុកអង្គតអតិការលោកចាប្រធានទុតិកសមាគមយើងជូនទៅរំចាក់ដល់បងប្អូនចាស់បុត្រីបត្រាក្រុមញាតិទាំងអស់
មកពីទីទីឆ្ងាយទៅគុណរតនត្រ័យទេវតាទុកតសច្ចៈសច្ចៈនៃបារមីវត្តចូលទៅរាមតាមទិបបច្ឆរតាប្រគេនរកណាគ្រប់អង្គយេយោពុទ្ធោតបានទុកចម្រើនទិបជ័យសេរីទុបីអង្គហុកមហាវតារគ្រប់ប្រការបីនឹងទុកតរូបភេទណាយ៉ាងណាទុកបានដែរដោយតែក្តីប្រាថ្នាតាមវិបច្ចវណ្ណចិត្តរតនាគុតិចិត្តទុបីគ្រៀងគ្រែឡើយសូមអមោទនីពុទ្ធយេតាទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបូជាបន្ទាល់ទេសនាបានចំនួន81ដុល្លារនេះ81ដុល្លារខ្ញុំប្រថែម20ទៀតអង្គ101តាដូច្នេះបូជាបន្ទាល់ទេសនាថ្ងៃនេះណាមិនអោយគាត់100ចិន1រៀលចិនមិនដល់ប្រកតាមចិនរបស់សាសនាយេតាទាំងអស់គ្នាសូមអរគុណសូមអរគុណថាទីអាយុបានណាសុខាតលះប្រកបសម្បត្តិ3សម្បត្តិមនុស្សមកពីតានឹងសម្បត្តិប្រាំពីអំពើទាំង4សម្បត្តិ3លោកជាតាកូនចៅប្រុសស្រីទាំងអស់គ្នាប្រាថ្នាទៅណាមួយសូមបានសម្ដែងដូចនៃប្រាថ្នាសូមអនុមោទនាមកបងប្អូនអើយជើងបងណាយើងអរគុណបាទសូមជឿជួបជុំគ្នាអីគឺកសលអត្តមានគេណវន្តេហង្វាតបាំងសំបរតតាមណាងពុទ្ធេយោកាលិកោទុសោពុទ្ធោធម្មតោតាមមេមាំអត្តមានគេណវន្តេហង្វាតបាំងសំបរតតាមណាងវរាងធម្មេយោកាលិកោទុសោទាំងឡាយសុខសប្បាយទាំងអស់គ្នា
កុំឲ្យមានរោគាព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តខាងសុចរិតធម៌ឲ្យបានសពថ្ងៃសាសនាមានក្រុមធ្វើទានសិលភាវនាកើតមកក្នុងលោកីយ៍ទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌ទាន់សាសនាព្រះទ្រង់មានបិទយើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសេនសានលះបង់បានចាមុនទៅយ៉ាងកញ្ចិកុសលកម្មាំងអត្តតានកិរិយាអ្នកអ្នកកាយេនៅវាចាអ្នកអ្នកសាអាសញ្ញីណោកតੰបញ្ញាផលੰមៃហੰសព្វេទាអ៊ីសវន្តុតេយេតੰកតੰសុវិតិតੰតੰណੰបញ្ញាផលੰមយេយេតតੰចញ្ញាជាណੰតេទេវិយំបាលីវេតយុងសព្វេលោកកម្មេសត្តាជីវន្តាហារហេតុតាមមនញ្ញំគោចនំសព្វេលភ័ន្តុនមេតេតសាម